បាទឬសភ័នថាធំធំអស់ហើយអើយបាទធំធំអស់ហើយបាទគាត់កំពុងតែសោមអាយ៉ាយ៉ាអាយ៉ាយ៉ាអត់ទៅអត់ទៅអត់ទៅនោះបាទបាទកឡូកឡូដូចជាពីមុនភ័នអាចថាត្រូវណាកឡូ72តែឥឡូវភ័នគេកឡូខំចិត្តដែរឥឡូវបាទធំធំអស់ហើយនិយាយអាយ៉ាបាទលេងជង្គង់បាទអូរុញមុខរុញមុខរុញមុខតែកែងកែងអូលេងបាត់កែងអូលេងបាត់កែងដើរដើរអញ្ញាតអូទៅបាត់ដើរដើរដើរចាប់ចាប់បាត់អត់មានចាប់អញ្ញាតទៅយ៉ាងនោះតោះនេះកន្លែងនេះអេអេមើលមើលមើលគ្រូមើលគ្រូគ្រូមើលអូយអីយ៉ូនេះនេះអីយ៉ូនដកអីយ៉ូនគេទៀតព្រះរំចាអាព្រះរំចាព្រះអត់ជិះអូសំឡោះណាអូអូគេគាត់គេតាំងគ្នាមគ្នាមអត់ទៅគេថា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 គេមកយកមកតើអីដល់ខំហ្នឹងអូនេះខ្ញុំណាហ៊ានទេអេគឺយ៉ាងគាត់ពុះដល់ណាទេយកដល់ហ្នឹងអូអានទៅឈឺនេះអរេអរេកុំសោះទៅបានបានទៅឲ្យទៅឲ្យឈឺអូអរេឈឺបានហើយអរេតិចទៅទេយើងមកបានណាគាត់ជាប់ចូលជ្រើចូលឈឺទៅទៀតឲ្យគាត់ជិះចូលផាត់ប្រាណនេះដៃគូចាស់នេះខ្នេះបុកពីចាប់ចាប់អាចាប់ទឿដល់ទីចូលចាប់ទឿមកអូហូយអាផ្កាណៃទៅសាយអេទៀតមីបាទហើយបាទគីគោបាទលន់វិញណាបាទមកគ្នាបើកឡូមកទេបាទគីគោចាប់ចាប់ទៀតឡើយជំនឿអោឈឺដល់មិនខ្ញុំអូណៃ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 អើយ ដល់ឡើងមកមកឡើងអីធ្វើ